កាលពីយូរលង់ណាស់មកហើយជាង1000ឆ្នាំមុនមានកុមារីម្នាក់គាត់ដើរនៅក្នុងព្រៃស្ងាត់នៅពេលដែលគាត់ដើរនៅក្នុងព្រៃនឹងស្ងាត់ទៅគោលបំណងរបស់គាត់គឺទៅប្រមូលអុសដើម្បីឲ្យម្ដាយរបស់គាត់នឹងដាំបាយបាទនៅពេលដែលគាត់ដើរដើរទៅស្រាប់តែឃើញវិលកលែងព្រៃមួយហ្នឹងគឺគេគេខ្វាលគេកាប់ដាំឈើនឹងចឹង ហើយឃើញមនុស្សច្រើនកកធ្វើការនៅទីនោះហើយដោយសារមន្ទិលរបស់គាត់ចម្ងល់របស់គាត់គាត់ក៏សួរទៅអ្នកដែលធ្វើការនៅទីនេះជាកម្មករសួរថាពូតើពូកំពុងធ្វើអីនៅទីនេះពេលហ្នឹងបរិភោគម្នាក់ហ្នឹងគាត់ហត់ផងអីផងក៏ងាក មកមើលក្មេងស្រីហ្នឹងហើយសម្លឹងមុខចំហើយនិយាយថា"ក្មួយឯងមិនបើកភ្នែកមើលតិរឹ"ពូកំពុងតែដាប់ថ្មអញ្ចឹងគាត់ដាប់ថ្មគាត់ឆ្លើយប៉ុណ្ណឹងគាត់ដាប់ទៀតទៅប៉ាំងប៉ាំងប៉ាំងទៅហើយគាត់គិតថាក្មេងស្រីហ្នឹងគាត់យល់ lah បាទគាត់ដាប់ថ្មតទៅទៀតទៅចម្លើយនេះធ្វើឲ្យកុមារីហ្នឹងមិនអស់ចិត្ត គាត់ក៏សួរទៅអ្នកដែលធ្វើការនៅជាប់គ្នានឹងមួយទៀតថាតើពូកំពុងតែធ្វើអ្វីនៅទីនេះអ្នកទី2ក៏ឆ្លើយថាខ្ញុំកំពុងតែសង់សង់ជញ្ជាំងថ្មអញ្ចឹងឃើញកាយវិការរបស់គាត់ហ្នឹងសង់ជញ្ជាំងថ្មមែនពេលហ្នឹងកុមារីនឹងឆ្ងល់ហើយក៏សួរទៀតហេតុអីបានពូសង់ជញ្ជាំងថ្មក៏ឆ្លើយថាមេខ្ញុំឲ្យសង់ជញ្ជាំងថ្ម ឲ្យខ្ញុំទៅធ្វើអីអញ្ចឹងមេរបស់ខ្ញុំឲ្យខ្ញុំសង់ជញ្ជាំងថ្មអាហ្នឹងគឺជាការងាររបស់ខ្ញុំទួនាទីរបស់ខ្ញុំអញ្ចឹងខ្ញុំសង់ជញ្ជាំងថ្មចំឡើយនេះកូមារីហ្នឹងក៏មិនតាន់អស់ចិត្តក៏សួរទៅម្នាក់ទៀតដែលធ្វើការនៅជាមួយគ្នាហ្នឹងជាកម្មករដូចគ្នាតើពូកំពុងតែធ្វើឲ្យໄວនៅទីនេះ ពេលនឹងបរោះនឹងគាត់កញញឹមហើយក្រោកឈរឡើងគាត់ច្រត់ចកេះគាត់ពុតខ្លួនគាត់តិចជាងទៅក៏មើលទៅកុមារីនឹងដោយទឹកមុខញញឹមហើយគាត់និយាយថាក្មួយដឹងទេពូកំពុងតែកសាងនៅប្រាំងប្រាសាទដ៏អស្ចារ្យមួយដែលពិភពលោកគេមិនដាល់ធ្លាប់ឃើញពីមុនមកដល់បៃទុកជាគេដំណែល ឲ្យកូនខ្មែរចំនួនក្រោយឲ្យគេមានមោទនភាពនៅអ្វីដែលគេកំពុងតែមានគឺពូកំពុងតែកសាងប្រាសាទអង្គរវត្តដើម្បីទុកជាគេដំណែលឲ្យកូនខ្មែរនឹងពិភពលោកគេស្ញប់ស្ញែងពីស្នាដៃរបស់ខ្មែរយើងគឺពូកំពុងតែកសាងអង្គរវត្តមកមុនឃើញហ៎បរិស្សទាំង3នាក់ហ្នឹងកំពុងតែធ្វើការជាមួយគ្នាការងារដូចគ្នា ប៉ុន្តែអ្វីដែលគេមើលឃើញនៅខាងក្នុងនេះខុសនេះក្នុងចិត្ត sub បងស្រីម្នាក់ឯងបាទក្នុងចិត្តបងប្អូនពេលដែលស្ដាប់រឿងនឹងហើយកម្មកមួយណាដែលគាត់មានការបញ្ញាចិត្តខ្ពស់ហើយធ្វើការបានល្អជាងគេមួយណា